សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទនៅក្នុងថ្ងៃនេះផងដែរខ្ញុំបាទនឹងនិយាយទាក់ទងទៅកាន់រឿងរ៉ាវព្រឺព្រួចរឿងរ៉ាវព្រឺព្រួចនៅក្នុងថ្ងៃនេះបានទាក់ទងទៅកាន់តារាចម្រៀងប្រចាំប្រទេសថៃមួយរូបដែរពុកម៉ែបងប្អូនទាំងអស់គ្នាប្រហែលជាគាត់បានស្គាល់ហើយបាទគឺជាម្ចាស់បតខំផេងគឺជាខុនសេកនេះឯងបាទដែលជាដៃគូរបស់កញ្ញាច័ន្ទទួនសេរីមាផងដែរអញ្ចឹងគឺគាត់បានជួបអំពីរឿងរ៉ាវដែលទាក់ទងទៅកាន់ដួងវិញ្ញាណគូឲ្យរន្ធត់ព្រឺព្រួចខ្លាំងមែនទែនដូច្នេះកុំឲ្យខាតពេលយើងទៅជួបគាត់តែម្ដងចង់ដឹងថារឿងរ៉ាវរន្ធត់ព្រឺព្រួចយ៉ាងណាអញ្ចឹងខុនសេកគាត់ក៏បានធ្វើដំណើរចូលមកកាន់កម្មវិធីហើយខាងពិធីកររបស់យើងគាត់ក៏បានធ្វើការស្វាគមន៍ហើយក៏បានសួរនាំអំពីរឿងរ៉ាវដែលទាក់ទងទៅនឹងការជឿខុនសេកគាត់ក៏បាននិយាយរៀបរាប់ថាគឺគាត់ជឿអំពីរឿងរ៉ាវដែលទាក់ទងទៅនឹងដួងវិញ្ញាណដូច្នេះហើយគឺរឿងរ៉ាវដំបូងដែលគាត់បានជួបបានឃើញនោះដោយសារតែគាត់បាក់គឺមិនសូវនៅក្នុងផ្ទះមិនសូវនៅក្នុងភូមិប្រមាណនោះទេគាត់បានទៅធ្វើការជាមួយនឹងលោកឪពុករបស់គាត់បាក់គឺមួយខែពីរខែមួយឆ្នាំពីរឆ្នាំអីយូរយូរម្ដងទើបគាត់ត្រឡប់ចូលមកក្នុងផ្ទះដូច្នេះហើយនៅក្នុងថ្ងៃមួយគាត់បានដូចថាមានឱកាសមកលេងផ្ទះអញ្ចឹងគឺគាត់បាក់មកដល់នឹងគឺជាថ្ងៃបាក់គឺពេញបោគឺជាថ្ងៃសល់ធំតែម្ដងដូច្នេះហើយគឺគាត់ក៏បានទៅផ្ទះមិត្តភក្តិរបស់គាត់ក៏បានទៅបបួលគ្នាបាទគឺបានដើរហែទៀនតាមព្រះវិហារដូច្នេះគឺបន្ទាប់ពីគាត់បានទៅធ្វើបន់ធ្វើអីហើយគាត់ក៏បានធ្វើដំណើរត្រឡប់មកកាន់ផ្ទះមិត្តភក្តិរបស់គាត់វិញដើម្បីមកថាហូបនេះហូបនោះជាមួយគ្នាបន្តិចបន្តួចអញ្ចឹងគឺនៅក្នុងគណៈពេលដែលគាត់កំពុងតែបានជិះម៉ូតូគឺមិត្តភក្តិគាត់នឹងជិះមកគ្រឿងគាត់បានជិះមកគ្រឿងផ្សេងផ្សេងពីគ្នាស្រាប់តែគាត់បានឃើញថាប្រហែលជាកន្លះគីឡូដីទៀតនោះបាទគឺគាត់បានឃើញភ្នែកខាងស្ដាំរបស់គាត់នឹងបានឃើញបុរសម្នាក់បានដើរបាទគឺស្ទងពាកអាវសបានដើរទៅមកអញ្ចឹងហើយគាត់ក៏បានឃើញថាអូគឺជាតាណាតទេមិនមែនជាអ្នកណាទេគឺជាតាណាតដែលលើកថាចាស់ដែលផឹកស្វឹងគឺនៅប្រចាំភូមិរបស់គាត់នឹងតែម្ដងដូច្នេះហើយក៏បន្ទាប់ពីនោះទៅគាត់ក៏មិនបានគិតអ្វីនោះទេគាត់ក៏បានទៅដល់ផ្ទះមិត្តភក្តិបានផឹកស៊ីជាមួយគ្នាបានផឹកចុះផឹកឡើងប្រហែលជាម៉ោង 10-11 យប់គាត់ក៏បានធ្វើដំណើរត្រឡប់ពីផ្ទះមិត្តភក្តិរបស់គាត់វិញដើម្បីទៅកាន់ផ្ទះរបស់ខ្លួនដូច្នេះគឺនៅក្នុងគណៈពេលដែលគាត់បានធ្វើដំណើរមកកាន់ផ្ទះគាត់នោះបាទគឺសភាពផ្លូវដែលគាត់បានធ្វើដំណើរគឺសុទ្ធតែព្រៃគឺមិនមានភ្លើងគឺងឹតសូនឈឹងតែម្ដងអញ្ចឹងគឺនៅក្នុងគណៈពេលដែលគាត់កំពុងតែជិះម៉ូតូស្រាប់តែគាត់បានឃើញថាតាណាតបានអង្គុយបាទគឺឱបក្បាលជង្គង់នៅចិញ្ចើមខ្នល់ដូច្នេះហើយគឺធ្វើឲ្យគាត់ហ្នឹងមានការងឿងឆ្ងល់យ៉ាងខ្លាំងថាអេហេតុអ្វីបានជាតាណាតយប់ស្មើនឹងទៅហើយគាត់មិនព្រមចូលផ្ទះតើសាច់ញាតកូនចៅរបស់គាត់នឹងទៅទីណាហេតុអីមិនបានព្រមមកយកគាត់អញ្ចឹងគឺគាត់មានការងឿងឆ្ងល់ខ្លាំងមែនទែនដោយសារតែជាធម្មតាអ្នកស្រុកអ្នកភូមិនៅទីនោះពេលដែលបានឃើញតាណាតបាទគឺគាត់បានផឹកស្រវឹងដេកស្លប់នៅកន្លែងណាគឺមានអ្នកទៅប្រាប់សាច់ញាតរបស់គាត់ឲ្យមកយកតាណាតនឹងគឺត្រឡប់ទៅផ្ទះវិញហើយប៉ុន្តែនៅក្នុងថ្ងៃនឹងហេតុអ្វីបានជាអត់មានអ្នកណាមកយកគាត់អញ្ចឹងលុះបន្ទាប់ពីនោះទៅបានប្រហែលជា2ទៅ3ថ្ងៃខុនសេកគាត់ក៏បានធ្វើដំណើរមកកាន់ផ្ទះរបស់មិត្តភក្តិរបស់គាត់នឹងម្សាទៀតក៏បានផឹកចុះផឹកឡើងក៏បានសួរថាអឺមិត្តភក្តិតើតាណាតគាត់សុខសប្បាយអត់រាល់ថ្ងៃនេះគឺគាត់នៅទីណាដែរនៅក្នុងពេលនោះមិត្តភក្តិរបស់គាត់ក៏បានសួរថាណាតណាខុនសេកគាត់ក៏បានប្រាប់ថាតាណារោគឺជាតាណាតដែលចូលចិត្តមកលេងបលែងជាមួយយើងពេលដែលគាត់នឹងស្រវឹងគឺជាតាដែលផឹកស្រវឹងប្រមឹកនោះនោះគឺនៅក្នុងពេលនោះពួកម៉ាក់របស់គាត់ក៏បានប្រាប់ថាតាណាតគឺគាត់បានស្លាប់បាត់បង់ជីវិតគឺអស់រយៈពេល2ឆ្នាំទៅហើយដូច្នេះហើយគឺធ្វើឲ្យខុនសេកបាទគឺគាត់មានអារម្មណ៍ថាភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយសារតែគាត់អត់ដឹងថាអូតាណាតបានស្លាប់បាត់បង់ជីវិតនោះទេពីព្រោះអីគឺគាត់អត់ដែរនៅក្នុងផ្ទះគឺគាត់បានទៅធ្វើការនៅឆ្ងាយអញ្ចឹងហើយពេលតាណាតគឺគាត់បានស្លាប់បាត់បង់ជីវិតនោះគាត់អត់បាននៅក្នុងផ្ទះទេដូច្នេះហើយគឺខាងអ្នកស្រុកអ្នកភូមិក៏ដូចជាមិត្តភក្តិរបស់គាត់ក៏បានប្រាប់ថាតាណាតគឺគាត់តែងតែឲ្យអ្នកណាដែរមិនដឹងថាគាត់នឹងស្លាប់គឺឲ្យឃើញរហូតតែបើសិនជាអ្នកណាដឹងថាគាត់ស្លាប់ហើយគាត់មិនដែលឲ្យអ្នកណាឃើញទេបាទនេះគឺជារឿងរ៉ាវទី1ដែលទាក់ទងទៅនឹងខុនសេកបាទគឺឃើញហើយថាគឺក្នុងមួយយប់
គាត់បានជិះម៉ូតូទៅមកទៅមកនឹងបានឃើញដួងវិញ្ញាណខ្មោចរបស់តាណាតបានដើរទៅដើរមកអញ្ចឹងហើយគឺគាត់បានដឹងថាគឺជាដួងវិញ្ញាណខ្មោចទេដោយសារតែការឃើញរបស់គាត់គឺជារូបរាងលក្ខណៈដូចមនុស្សយើងអញ្ចឹងបាទគឺគួរឲ្យរន្ធត់ខ្លាំងមែនទែនអញ្ចឹងហើយបាទពុកម៉ែបងប្អូនឬក៏ក្មេងស្ទាវស្ទាវបាទគឺគាត់ចូលចិត្តដើរលេងទៅនេះទៅនោះអីហ្នឹងប្រយ័ត្នមែនទែនបាទគឺហើញហើយបាទខ្មោចខ្មោចតាណាតបាទអញ្ចឹងកុំឲ្យខាតពេលយើងទៅជួបរឿងរ៉ាវទី2របស់គាត់តែម្ដងរឿងរ៉ាវទី2នេះផងដែរបាទគឺចាប់ផ្ដើមល្បីនៅក្នុងសម័យពេលដែលគាត់បានចេញបទចម្រៀងខំផែងនេះឯងគឺគាត់បានទៅច្រៀងខនសឺតនៅកន្លែងមួយគឺបន្ទាប់ពីគាត់បានទៅច្រៀងហើយអីហើយនោះគាត់ក៏បានធ្វើដំណើរត្រឡប់ចូលទៅដេកនៅក្នុងផ្ទះសំណាក់មួយដូច្នេះហើយបាទគឺមានក្រុមការងារខាងអ្នកភ្លេងនេះអីហ្នឹងគាត់បានដេកបាទមានគ្នា2អ្នក3អ្នកចឹងទៅអ្នកខ្លះក៏មានប្តីប្រពន្ធដេកជាមួយគ្នាចឹងទៅប៉ុន្តែគាត់វិញគាត់ដេកតែតឯងតឯងឯងដោយសារតែគាត់អត់ទាន់មានគូអញ្ចឹងហើយគឺគាត់ទៅណាមកណាបាទគឺដេកតែម្នាក់ឯងដូច្នេះគឺនៅក្នុងយប់នឹងគាត់បានដេកចុះដេកឡើងប្រហែលជាម៉ោង2យប់ស្រាប់តែគាត់បានឮសំឡេងមានមនុស្សប្រុសហើយនិងមនុស្សស្រីបានឆ្លោះប្រកែកគ្នាថាបងក៏មិនចេះមួយបងក៏មិនចេះពីរធ្វើឲ្យគាត់បាទគឺមានការភ្ញាក់ផ្អើលគាត់ក៏បានស្ទុះក្រោកគាត់បានស្ទុះក្រោកមើលឆ្វេងមើលស្ដាំអត់បានឮសំឡេងហើយក៏អត់បានឃើញរឿងរ៉ាវអ្វីទាំងអស់ដូច្នេះគឺធ្វើឲ្យគាត់មានការងឿងឆ្ងល់យ៉ាងខ្លាំងថាអេយប់ស្មើនឹងទៅហើយតើអ្នកណាមកស្រែកអាឡូអាឡាឆ្លោះគ្នានៅក្នុងនឹងដូច្នេះគាត់ក៏មិនបានគិតអ្វីវែងឆ្ងាយទេគាត់ក៏បានដាក់ខ្លួនដេកទៅបន្តក៏បានក្លុំភួយស្រាប់តែនៅក្នុងខណៈពេលដែលគាត់បានក្លុំភួយបាទគឺបានលឺសំឡេងដូចដើមឆ្លោះគ្នាទៀតឆ្លោះគ្នាអញ្ចេះមួយអញ្ចេះពីរប៉ុន្តែសារនឹងគាត់អត់បានងើបទេគាត់បានបាទគឺព្យាយាមបើកភួយម្ដងបន្តិចបើកភួយម្ដងបន្តិចបើកភ្នែកតាមចំហៀងឯងលួចមើលចង់ដឹងថាវាជាអីសំឡេងមកពីណាគឺស្រាប់តែបានឃើញថាមានស្រមោលខ្មៅខ្មៅបាទគឺរត់ជុំវិញកន្លែងគាត់ដេកនឹងតែម្ដងរត់ជុំវិញបន្ទប់រត់វឹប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 អញ្ចឹងហើយគឺធ្វើឲ្យគាត់មានការព្រឺព្រួចយ៉ាងខ្លាំងគឺមិនហ៊ានកំរើកខ្លួនតែម្ដងនៅក្នុងពេលហ្នឹងអញ្ចឹងហើយក៏បន្ទាប់ពីនោះទៅបានមួយសន្ទុះបាទគឺគាត់ទ្រាំលែងបានហើយគាត់បានបើកទ្វាររត់ទៅកាន់បន្ទប់មិត្តភក្តិរបស់គាត់ក៏បានទៅនិយាយថាបងគឺខ្ញុំនឹងអឃើញចេះមួយចេះពីរគួរឲ្យខ្លាចព្រឺព្រួយខ្លាំងណាស់គឺបន្ទាប់ពីគាត់បាននិយាយគ្នាចុះឡើងចុះឡើងដល់ប្រហែលជាម៉ោង4ទៅម៉ោង5បៀបភ្លឺយើងនឹងហើយគឺខុនសេកគាត់ក៏សម្រេចចិត្តថាអូធ្វើដំណើរត្រឡប់មកដេកនៅក្នុងបន្ទប់វិញដូច្នេះគឺនៅក្នុងអំឡុងពេលដែលគាត់បានដើរមកដេកវិញនោះគឺសារនឹងបាទគឺបានបើកភ្លើងពេញបន្ទប់តែម្ដងគាត់ក៏បានឡើងទៅដេកក្លុំភួយជាធម្មតាគឺគាត់បានដេកបើកភ្លើងហើយគឺនៅតែឮសំឡេងគឺមនុស្សឆ្លោះគ្នាទៀតហ៎បាទគឺឲ្យតែពេលគាត់ចាប់ផ្ដើមដេកគឺបានឆ្លោះគ្នារហូតដូច្នេះហើយគឺធ្វើឲ្យមកយប់នឹងសឹងតែគាត់អត់បានដេកទេលុះដល់ស្អែកឡើងក៏បានស៊ើបសួរទៅកាន់មិត្តភក្តិរបស់គាត់អំពីរឿងរ៉ាវដែលទាក់ទងទៅនឹងផ្ទះមួយហ្នឹងតើវាមានរឿងរ៉ាវអីបញ្ហាអីដោយសារតែមិត្តភក្តិរបស់គាត់បាទគឺបានរៀនជាមួយគ្នាគឺសុទ្ធតែអ្នកនៅទីហ្នឹងតែម្ដងដូច្នេះហើយគាត់ក៏បានស៊ើបសួរចុះស៊ើបសួរឡើងក៏បានដឹងថាអូគឺផ្ទះមួយហ្នឹងគឺមាន2អ្នកប្តីប្រពន្ធបាទគឺមានការឆ្លោះប្រកែកគ្នាហើយក៏បានស្លាប់នៅទីហ្នឹងទាំង2អ្នកប្តីប្រពន្ធនឹងតែម្ដងបាទគឺបានធ្វើការសម្លាប់ខ្លួនហើយក៏បានធ្វើការសម្លាប់គ្នានៅទីហ្នឹងដូច្នេះហើយក៏បានដឹងរឿងរ៉ាវថាអូគឺដួងវិញ្ញាណនឹងប្រហែលជាដួងវិញ្ញាណរបស់ប្តីប្រពន្ធដែលគាត់បានស្លាប់បាត់បង់ជីវិតដែលគាត់បានដូចថាមិនទាន់ទៅចាប់កំណើតទេណាដួងវិញ្ញាណតាតោនៅទីហ្នឹងអញ្ចឹងគឺយើងបានឃើញហើយថានេះគឺជារឿងរ៉ាវគួរឲ្យរន្ធត់ព្រឺព្រួចខ្លាំងមែនទេបាទសម្រាប់អ្នកដែលចូលចិត្តដេកម្នាក់ឯងតាមស្ថានភាពតាមប្រៃតាមអីហ្នឹងបាទគឺគួរឲ្យរន្ធត់ខ្លាំងមែនទេបើសិនជាយល់ល្អណាមានគ្នា2 3 4 5នាក់បាទគឺកាន់តែច្រើនកាន់តែល្អគឺវាមិនសូវស្លាស់វាមិនសូវដូចថាព្រឺព្រួចគួរឲ្យខ្លាចទេណាបាទគឺមានគ្នាច្រើនគឺវាល្អជាងនៅតែម្នាក់ឯងអញ្ចឹងគឺសម្រាប់វីដេអូមួយនេះបាទគឺបានបញ្ចប់តែត្រឹមនឹងឯងហើយបើសិនជាការនិយាយរបស់ខ្ញុំមានការខ្វះខាតខុសឆ្គងត្រង់ចំណុចណាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសឲ្យរូបខ្ញុំបាទផងអញ្ចឹងក៏ជាចុងក្រោយនឹងខ្ញុំបាទក៏អត់មានអ្វីទៀតនោះទេបាទគឺមានតែពាក្យសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនរកស៊ីមានបានបាទអញ្ចឹងក៏ជាចុងក្រោយខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាបាយបាយ